បាទសូមជម្រាបសួរពុកម៉ែបងប្អូនជាទីគោរពនិងជាទីមេត្រីឥឡូវនេះខ្ញុំបាទក៏សូមពំនាំយកនៅសារព័ត៌មានយកមកអានជូនបាទប្រិមិត្តអ្នកស្ដាប់បាទមួយទៀតបាទដែលតេតិនតនឹងបាទលបែងប្រជាប្រិយខ្មែរបាទបាទដែលសារព័ត៌មានគឺមានដាក់ចំណងជើងថាលបែងប្រជាប្រិយខ្មែរបាទឈ្មោះថាលាក់កន្សែងបាទបែបបុរាណដែលមនុស្សភាកច្រើនលេងខុសបាទលក្ខខណ្ឌបាទមកទល់ពេលបច្ចុប្បន្នគេសង្កេតឃើញថាលបែងប្រជាប្រិយខ្មែរស្ទើរតែបាត់បង់ឬត្រូវយុវវ័យនាំគ្នាបំភ្លេចចោលដោយងាកទៅចូលចិត្តដាក់លើការបាទចាក់ធុងបាសរំលេងជាការកំសាន្តទៅវិញហើយពេលខ្លះក៏ផ្ទុះជាចំនួនកັບចាក់គ្នាផុតទីផងដើម្បីជាការរំលឹកនឹងចង់ឲ្យកូនខ្មែរបែរមកនាំគ្នាចាប់អារម្មណ៍បាទថែរក្សានឹងការពៀលបាញ់ប្រជាប្រិយខ្មែរឲ្យគង់វង្សទៅអនាគតយើងសំលឹកយកលបែងលាក់កន្សែងមកបង្ហាញជូនដូចតទៅបាទលបែងលាក់កន្សែងគឺជាលបែងដែលកាលពីដើមមកបាទគេនិយមលេងនៅពេលយប់ខែភ្លឺក្នុងរដូវចូលឆ្នាំឬនៅពេលចន្លោះពីការហត់នឿយរបៀបលេងលបែងគឺដំបូងគេត្រូវបាទរកកន្លែងដែលមានទីវាលបរៀបស្មើល្អហើយបបួលគ្នាឲ្យបានចាប់ពី6ទៅ7នាក់រួចក៏នាំគ្នាអង្គុយចងហោមគុំគ្នាជារង្វង់មូលដាក់ដៃទាំងពីរលើក្បាលជង្គង់បន្ទាប់មកបាទយកគេយកកន្សែងមករុំមូរិតឲ្យតឹងណែនល្អដោយទុកជាយបន្តិចបាទសម្រាប់កាន់យួរបានដែលនោះគេសន្មតថាគឺជាកន្សែងគេត្រូវឲ្យម្នាក់ជាអ្នកកាន់កន្សែងរួចដើរព័ទ្ធជុំវិញក្រោយខ្នងអ្នកអង្គុយដែលផ្គុំគ្នាជារង្វង់មូលដោយបញ្ឆោតអ្នកអង្គុយមិនឲ្យដឹងខ្លួនថាបាទសំទោសបាទដោយបញ្ឆោតអ្នកអង្គុយមិនឲ្យដឹងខ្លួនថាគេលាក់កន្សែងក្រោយខ្នងអ្នកណាល្បែងនេះមានត្រណមយ៉ាងតឹងរឹងមិនអោយអ្នកលេងដែលអង្គុយជុំជារង្វង់ងាកមើលក្រោយឬលុបដៃទៅក្រោយឡើយហើយបើអ្នកណាហ៊ានងាកឬលុបស្ទាបខាងក្រោយអ្នកលាក់កន្សែងគេអាចដាក់ទណ្ឌកម្មអ្នកនោះមិនអោយឡើងលាក់បាទមិនអោយឡើងបាទលាក់កន្សែងឬអោយអ្នកនោះអង្គុយបាទថ្មិចភ្នែកឲ្យបានស្រេចតែគេដាក់ទោសអ្នកលាក់កន្សែងរត់ឬដើរក្រឡឹងអ្នកអង្គុយ2ទៅ3ជុំហើយមើលទៅអ្នកណាអង្គុយបែបភ្លេចខ្លួនក៏ដាក់កន្សែងក្រោយខ្នងអ្នកនោះភ្លាមរួចគេក៏រត់យ៉ាងរហ័សបាទពាត់វងអ្នកអង្គុយដើម្បីឲ្យបាទឆាប់ទៅដល់កន្លែងដែលគេដាក់កន្សែងនោះបាទអ្នកដែលត្រូវគេដាក់កន្សែងក្រោយខ្នងនោះមិនដឹងខ្លួនពេលដែលគេលាក់មកដល់ក៏យកកន្សែងទៅគក់ខ្នងអ្នកដែលអង្គុយនោះហើយក៏បន្តយកកន្សែងទៅលាក់ទៀតតែបើអ្នកអង្គុយដឹងខ្លួនថាគេលាក់កន្សែងថាចំក្រោយខ្នងខ្លួនមិនត្រូវបង្អង់ទេគឺត្រូវចាប់យកកន្សែងនោះឲ្យបានមុនអ្នកដែលលាក់រត់មកដល់ហើយបាទយកកន្សែងដេញគក់អ្នកលាក់វិញបាទទាល់តែរត់រកកន្លែងចន្លោះអង្គុយបានទៅឈប់រួចហើយអ្នកដែលចាប់កន្សែងបានត្រូវធ្វើជាអ្នកលាក់វិញម្ដងគេលេងរបៀបនេះរហូតដល់នាំគ្នាឈប់លេងលបែងលាក់កន្សែងនេះជួនកាលអ្នកលេងខ្លះមិនបានឡើងលាក់កន្សែងនឹងគេម្ដងនោះសោះ
ក៏មានដែរព្រោះតែពេលគេលាក់កន្សែងក្រោយខ្នងខ្លួនហើយនៅតែដឹងហើយក៏ត្រូវគេដេញគក់ខ្នងរាល់តែពេលហ្នឹងបាទល្បែងនេះអាចចាត់ទុកថាជាកីឡាមួយប្រភេទដែរព្រោះថាវាធ្វើឲ្យអ្នកលេងវឹកវើនវឹកហាត់ខ្លួនឲ្យមានស្មារតីរឹងប៉ឹងរហ័សរហួនប្រាជ្ញាវាងវៃនិងទម្លាប់ខ្លួនឲ្យមានស្មារតីប្រុងប្រយ័ត្នជានិច្ចបាទប្រិមិត្តអ្នកស្ដាប់ទីគោរពបាទឥឡូវនេះដែរខ្ញុំបាទក៏សូមបញ្ចប់ថាប្រមានត្រឹមប៉ុណ្នេះទាក់ទិនទៅនឹងបាទល្បែងប្រជាប្រិយខ្មែរដែលមានចំណងជើងថាបាទបាទសន្ទុះដែលមានឈ្មោះថាបាទល្បែងលេងលាក់កន្សែងបាទក៏សូមបញ្ចប់ត្រឹមនេះបាទហើយក៏សូមអរគុណច្រើនចំពោះការចំណាយពេលវេលារបស់អស់លោកលោកស្រីនាងកញ្ញាផងដែរបាទសូមអរគុណសូមគោរពលាបាទ